នុស្សយើងមានសមត្ថភាពផ្សេងគ្នានិងមិនស្មើគ្នាឡើយការងារខ្លះអ្នកដតីធ្វើបានតែយើងធ្វើមិនបានត្រឡប់មកវិញរឿងងាយៗរបស់យើងប៉ុន្តែអ្នកដតីបែរជាធ្វើមិនកើតព្រោះត្រូវតាកតួងនឹងសទ្ធាបញ្ញាឧបនិស្ស័យលក្ខដូច្នេះជំនួសការមើងងាយនិងការសង្កត់សង្កិននិន្ទាស្ដីថាដោយការលើកខ្លួនឯងគឺយើងគួរតែឲ្យកម្លាំងចិត្តវិញដើម្បីអ្នកដតីបានព្យាយាមទោះបីស្រីល្អដូចទេពធីតាក៏មិនអស្ចារ្យដូចម៉ែនៃកូនម៉ែខ្ញុំអ្នកស្រែតែម៉ែជាក្បូនម៉ែមិនបោកកូនដូចអូនរូបល្អអោខ្ញុំម៉ែចាស់ស្បាយកម្លាំងប៉ុន្តែខំប្រឹងដឹងកូនជីកកអោខំធ្វើការពិតថាអោក្រតែក៏មិនបោកដូចលោកលួយឡើយពេលនេះអ្វីដែលល្អបំផុតទាំងដែលយើងអាចធ្វើបានគឺអោបខ្លួនឯងថ្នមលួងលោមប្រាប់ថាអត់អីទេណារឿងប៉ុណ្ណឹងហត់ប៉ុណ្ណឹងហត់កាយហត់ចិត្តមែនតែព្រមចុះចាញ់មិនបានឡើយព្រោះយើងជាអ្នកតស៊ូហើយទីបំផុតទុកនៅទៅមុខទៀតឯណោះមិនក្រោកហើយមិនដើរទៅមុខទៀតមិនបានដល់ទិសដៅនោះទេយើងមិនអាចកែប្រែអតីតកាលបានឡើយហើយក៏មិនអាចផ្លាស់ប្ដូរអ្វីៗនៅជុំវិញខ្លួនយើងបានដែរតែអ្វីដែលអាចដូរផ្លាស់បានគឺមានតែខ្លួនយើងនឹងឯងខ្លួនយើងដែលអាចដូរផ្លាស់បានក្នុងទីនេះគឺខ្លួនយើងដែលអាចជាទីពឹងនៃខ្លួនឯងពោលគឺដូរពីការវង្វេងមកជាការមានស្មារតីកុំទៅសង្ឃឹមអ្វីលើអ្នកណាឬអ្វីណាយកឲ្យប្រកាសប្រជានោះចូលសាងដោយខ្លួនឯងធ្វើនៅអ្វីដែលត្រឹមត្រូវហើយមាននៅសេចក្តីសុខទន្លេគង្គាយមុនីមហិអច្ចរវតីសារភូតែកាលណាហូចូលកានមហាសមុទ្រហើយតែងលះបង់ឈ្មោះដើមនៃខ្លួនដល់នៅកិរិយារាប់ថាជាទឹកមហាសមុទ្រតាមយ៉ាងសត្វព្រាមវេស្សសុទ្ធៈបាវណ្ណៈទាំង4នេះចេញចាកផ្ទះបួសក្នុងធម្មវិន័យដែលព្រះតថាគតសម្ដែងហើយរមែងលះបង់នៅនាមនិងកោតដើមនៃខ្លួនហើយដល់នៅកិរិយារាប់ថាជាសមណៈសក្យបុត្រតែម្យ៉ាងប៉ុណ្ណោះបៃតកលេខ48ទំព័រ95មនុស្សល្អឬមិនល្អស្ថានភាពពិភពលោករឿងអាក្រក់រឿងល្អបញ្ញត្តិគ្រប់យ៉ាងតែកាលណាចូលមកដល់សតិប្បដ្ឋានហើយក៏បាត់បង់ឈ្មោះដើមរបស់ខ្លួនគឺដល់នៅការរាប់ថាសតិប្បដ្ឋានតែប៉ុណ្ណោះគឺទួសតិនិងអារម្មណ៍របស់សតិយើងតែងសង្ឃឹមដល់រឿងល្អស្ថានភាពល្អអ្វីៗជុំវិញខ្លួនថានឹងបានល្អតែបើមានសតិប្បដ្ឋានរឿងអ្វីក៏ល្អដែរហើយទាន់ពេលទៀតផង